មួយគឺអត់ធន់ពីធ្ងន់ព្យាយាមបីមិនតេទៀមបួនព្រមតាមពិតប្រាំចាំទិសដៅផ្លូវនៃជីវិតអត្តថានតាំងចិត្តគឺពិតជាដល់មានប្រាក់ទិញអ្វីប្រុសស្រីពេញចិត្តមានរបស់ប្រណិតច្រើនពិតបរិវារមានប្រាក់ហាក់ដូចទេវបុត្រទេពធីតាតែប្រយ័ត្នណាកុំឲ្យមាសប្រាក់ដុល្លារទិញភាពជាមនុស្សចេះរកខ្លួនឯងចេះស្វែងរកធម៌ថែខ្លួនឲ្យល្អបវរដួងចិត្តដឹងខ្លួនដោយថ្លឹងយល់ដឹងការពិតគប់ខ្លួនឲ្យស្និទ្ធបដិបត្តិសតិប្បដ្ឋានកុំស្វែងរកសុខដោយភ្លេចសុខចិត្តកុំឲ្យគំនិតដុតចិត្តខ្លួនឯងកុំភ្លេចគោរពកុំខ្វះកោតក្រែងកុំឆ្លោះប្រជែងកុំស្វែងទោសគេកុំចង់តាមចិត្តការពិតស្រេចហើយកុំខ្ជិលសោះឡើយបើចង់ទំនេរកុំល្អគ្រាន់តែបង្អួតភ្នែកគេកុំធ្វើបន្តែតែបាបមិនឈប់ កុំថែតែរូបត្រូវថែចិត្តផងកុំប៉ងតែប្រាក់ត្រូវដាក់ចិត្តគ្រប់កុំព្រមតែថ្ងៃត្រូវព្រមទាំងយប់ធัวគូមានគ្រប់ដូចយប់គូថ្ងៃសុខចិត្តគឺចិត្តសុខពេញចិត្តគឺចិត្តពេញក្រនគ្រប់គឺគ្រប់ក្រនល្មមគ្រប់គឺគ្រប់ល្មម តាមមានតាមបានគឺមានបានជាប់តាមចនិចតាមពិតមនុស្សយើងមានសេចក្តីសុខនៅជាមួយស្រេចហើយដូចជាសុខចិត្តធម្មតាធម្មតាឬក៏ការពេញចិត្តជាដើមប៉ុន្តែមនុស្សយើងមិនព្រមនៅជាមួយនឹងសេចក្តីសុខនោះចេះតែចង់បានរបស់ដែលអត់មិននៅជាមួយសុខគឺសុខមិននៅជាមួយយើងនឹងឯង នាឡិកាថ្លៃប៉ុណ្ណាដាំសតិពេជ្របាត់បែកខ្ទេចមួយរំពេចទិញវិញបានបាត់វេលាទោះបីជាប្រាក់ប៉ុន្មានទិញមិនបានឲ្យវិលថ្កានពំបានដែរភាកច្រើនគ្នាគ្រាលំបាកគឺនឹកម៉ែភាកច្រើនដែរគឺភ្លេចម៉ែពេលសប្បាយពេលមានទុកតែនឹកស្រុកនឹកពុកម្ដាយ ពេលសប្បាយនឹករីករាយរកគូស្នេហ៍ទោះជាស្រឡាញ់ស្ទើរលេប៉ុណ្ណាក៏ដោយជម្រើសចុងក្រោយគឺការលះបង់ដូច្នេះក៏បីសិក្សានៅសន្តិគឺសេចក្តីសុខស្ងប់ស្ងប់ស្ងាត់នៃចិត្តឃើញលោកនេះតាមពិតមានជីវិតភ្លឺស្វាង